ដំណាងអាជីវករនៅក្នុងផ្សារ7មករាក្នុងឃុំទំរិញខេត្តកំពង់ឆ្នាំងបានឲ្យដឹងថាដោយមើលឃើញពីការលំបាកពេលមានភ្លៀងខ្យល់ម្ដងទឹកភ្លៀងទៅទឹកចូលនំចំណីដែលដាក់លក់មុខផ្សារព្រមទាំងខ្យល់រលំឆាប់ជាដើមម្ចាស់ផ្សារបានឲ្យជាងដៃផ្សារតដំបូលខាងមុខប្រវែងជា2ម៉ែត្របន្ថែមទៀតដែលជាហេតុធ្វើឲ្យពួកគាត់ដែលលក់ដូរនៅខាងមុខផ្សារមានការសប្បាយចិត្តណាស់ដែលមានដំបូលជ្រកភ្លៀងនឹងបានថ្ងៃបានរយៈពេលប្រហែលជាជាង1ឆ្នាំតែប៉ុណ្ណោះស្រាប់តែការពីរសៀលថ្ងៃទី6ខែមីនាឆ្នាំ2018អាជ្ញាធរបានចេញនៅលិខិតជូនដំណឹងសូមឲ្យម្ចាស់ផ្សារកាត់សម្ញាប់ដំបូលផ្សារដែលសាងប៉ះពាល់ដល់ចំណីផ្លូវក្រុមអាជីវករបន្តថាបើឲ្យពួកគាត់រູ້សម្ញាប់នោះចេញគឺពិតជាពិបាកវេទនាទៀតហើយនៅពេលដែលមានភ្លៀងខ្យល់ម្ដងពួកគាត់សំណូមពរដល់អាជ្ញាធរថាសូមរក្សាទុកសម្ញាប់ដំបូលតែពួកគាត់នឹងនាំគ្នាលក់ដូរថយទៅក្រោយវិញដើម្បីបានដំបូលនៅបាំងថ្ងៃរងចាំពេលណាដែលរដ្ឋត្រូវការពង្រីកថ្នល់ចាំរុះរើក៏មិនទាន់ហួសពេលដែរហើយពេលនោះពួកគាត់នឹងសុកចិត្តឲ្យកាត់សម្ញាប់ចោលដោយបន្តថាអ្វីឡើយនឹងខ្ញុំសូមសុំបន្តពីកម្មវិធី 60Hz